ឈ្នះដំណើរកំសាន្តសម្រាប់អាពីពីពីជាមួយស្រាបៀរអង្គរនៅរង្វាន់ផ្សេងផ្សេងទៀតសរុបគឺទឹកប្រាក់រហូតដល់ 88,888 ដុល្លារដោយគ្រាន់តែទិញស្រាបៀរអង្គរអង្គរ Premium Stout Turbo Carlsberg និង Guinness សម្រាប់អាពីពីពីចាប់ពី25កេសឡើងទៅគូស្វាមីភរិយានៅមានឱកាសឈ្នះរង្វាន់ប្រចាំខែដូចជាបានទឹកប្រាក់សម្រាប់ធ្វើដំណើរតម្លៃ 4,000 ដុល្លារឬបានទិញតំណែងតម្លៃ 350 ដុល្លារនៅរង្វាន់ផ្ទះផ្អើលជាច្រើនទីសម្រាប់ព័ត៌មានបន្ថែម012 9963 22 016 97 92 92 99នាំមកជូនដោយស្រាបៀរអង្គរប្រទេសយើងស្រាបៀរយើង